ជំរាបសួរលោកអ្នកនាងដែលកំពុងស្ដាប់កម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ជាទីមេត្រីមេតិការព័ត៌មានសំខាន់សំខាន់សម្រាប់ថ្ងៃប្រហស្សទី15មិថុនាឆ្នាំ2017នេះរួមមានលោកហ៊ុនសែនចង់ជួបលោកដូណាល់ត្រាំនិយាយពីរឿងបំណុលលោកសំរងស៊ីដាក់លក្ខខណ្ឌថ្មីទៀតទៅលោកហ៊ុនសែនមុនសម្រេចចិត្តចូលកម្ពុជា រួមទាំងព័ត៌មានសំខាន់សំខាន់មួយចំនួនទៀតដែលនឹងជម្រាបជូនលោកអ្នកនាងស្ដាប់ជាបន្តបន្ទាប់លំដាប់តទៅនេះខ្ញុំបាទពេជ្រចម្រុងសូមជូនព័ត៌មានពិស្ដានាយករដ្ឋមន្ត្រីកម្ពុជាលើកឡើងថាលោកមានបំណងចង់ជួបពិភាក្សាជាមួយប្រធានតំណាងអាមេរិកលោកដូណាល់ត្រាំដើម្បីនិយាយពីរឿងបំណុលចាស់និងការផ្ដល់ជំនួយមកកម្ពុជា ក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យបញ្ញាសាស្ត្រនៅព្រឹកថ្ងៃប្រហស្សនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងថាលោកគ្រងជួបលោកដូណាល់ត្រាំនៅក្នុងកិច្ចពិភាក្សាសហភាពអាស៊ានអាមេរិកនៅពេលខាងមុខនេះលោកហ៊ុនសែនថ្លែងថាទោះបីរដ្ឋាភិបាលអាមេរិកចង់កាប់ដាច់ជំនួយ 100% ក៏ដោយក៏កម្ពុជាគ្មានបញ្ហាចោលនោះទេប៉ុន្តែលោកសាថាអាមេរិកគួរគិតគូរពីបញ្ហាបំណុលដែលកម្ពុជាចំពាក់អាចបានច្បាស់លាស់ជាជាងចេះតែគម្រាមផ្ដាច់ជំនួយលោកមានប្រសាសន៍ថាបើអាមេរិកកាប់ផ្ដាច់ជំនួយមែនលោកថាកម្ពុជាមិនស្លាប់នោះទេប៉ុន្តែអ្នកដែលជួបបញ្ហានោះគឺក្រុមអង្គការសង្គមស៊ីវិលដែលទទួលប្រយោជន៍ពីជំនួយទាំងនោះ លោកហ៊ុនសែនក៏លើកឡើងជាញញឹមញយដងថាបំណុលដែលកម្ពុជាជំពាក់គឺលោកលន់ណុលជាអ្នកខ្ចីមកធ្វើសង្គ្រាមនៅកម្ពុជាទោះជាយ៉ាងណាលោកថាលោកនឹងស្វែងរកកិច្ចអន្តរាគមន៍ពីរដ្ឋាភិបាលអាមេរិកដឹកនាំដោយលោកដូណាល់ត្រាំដើម្បីលុបចោលបំណុលទាំងនោះបំណុលដែលកម្ពុជាជំពាក់អាមេរិកកាលពីសម័យសាធារណរដ្ឋខ្មែរគិតទាំងដើមទាំងក្រោយរបស់លោកហ៊ុនសែនប៉ុន្តែអ្នកថ្ងៃនេះបើទោះបីជាលោកហ៊ុនសែនបដិសេធដកបំរាម
ដែលហាមមិនអោយក្រុមហ៊ុនយន្តហោះដឹកលោកសំរងស៊ីចូលស្រុកវិញលោកសំរងស៊ីបានសរសេរនៅលើ ឆ្លើយតបភ្លាមៗខណៈដែលចៃសញ្ញាបត្រដនីសិតនៅព្រឹកថ្ងៃប្រហោះនេះលោកនីរដ្ឋមន្ត្រីហ៊ុនសែនមានប្រសាសន៍ថាការសម្រេចដកបំរាមហាមឃាត់លោកសំរងស៊ីមិនអោយចូលស្រុកវិញនោះលោកថាគឺជាការបើកផ្លូវមួយឲ្យអ្នកដែលតាំងខ្លួនថាជាអ្នកក្លាហានថាតើហ៊ានវិលចូលស្រុកខ្មែរវិញឬក៏អត់លោកហ៊ុនសែនបន្ថែមថាការដាក់បំរាមហាមឃាត់កាលពីមុនលោកថាគឺដោយសារតែលោកគិតគូរពីសុវត្ថិភាពរបស់លោកសំរងស៊ីនិងថាឥឡូវលោកបើ
ខ្ញុំឲ្យមកខ្ញុំឲ្យលើគាត់ខ្ញុំអត់ខ្វល់ទេគាត់ខ្វល់ទេប៉ុន្តែបើសិនជាអ្នកឯងប្រកួតខ្លួនឲ្យចាប់ដោយស្រួលវាអត់មានបញ្ហាឯកាត់ឡើងទេអានេះច្បាប់ខ្ញុំមិនចង់និយាយទេហើយរឿងស្អីប្រធានបកនៅឯណែខ្លួនឯងនិយាយឡើងហើយបើជាមកប្រកាសត្រឡប់មកប្រទេសដើម្បីប្រជែងយកអំណាចនាយករដ្ឋមន្ត្រីពីលោកហ៊ុនសែនហាបើចុះប្រធានបកនៅនេះធ្វើអី ຈັ່ງບານມີນະນາຫມູ່ຈະໃສອັດຕະບັດຖ້າມົນມັນມາໄປເຈງຈະຫມູ່ຄືອ້າຍຄົນຊັ້ນຕ້ອງໄປເຈງຈະຫມູ່ຄືອ້າຍຄົນຊັ້ນເຕົ້າອານາຖືໄວ້ປາປະຍັດສົມປດອລຊິມະເຕ
ដោយរយទៅជាមួយគ្នាប្រយ័ត្នឲ្យលេងប៉ះវើយអ្នកស្នើជ្រាវពីការអភិវឌ្ឍសង្គមលោកបណ្ឌិតមាសនេះលើកឡើងថាគេនៅមិនទាន់ដឹងថាតើការបញ្ជារបស់លោកហ៊ុនសែននៅលោកចៅបំរាមនោះជាចេតនាចង់បង្រួបបង្រួមជាតិរបស់មេដឹកនាំបកកណ្ដាលណាឬក៏ជាចេតនាចង់កំទេចដៃគូប្រកួតឬក៏យ៉ាងណានោះទី ក៏ប៉ុន្តែលោកមាសនេះវិភាគថាលោកសំឡងស៊ីមិនគួរប្រថុយចូលមកកម្ពុជាវិញនៅក្នុងស្ថានភាពនយោបាយបែបនេះទីសម្រាប់ខ្ញុំវិញខ្ញុំមើលទៅការវិលត្រឡប់របស់លោកសំឡងស៊ីចូលនោះប្រទេសនេះនៅក្នុងកាលៈទេសៈបច្ចុប្បន្ននេះគឺការប្រថុយប្រថានខ្ពស់ណាដោយសារតែប្រព័ន្ធយុតិធធម៌នៅក្នុងប្រទេសយើងគឺមិនទាន់បានទៅលៀនៅការផ្ដល់យុតិធធម៌ឲ្យពលរដ្ឋរបស់ខ្លួននឹងបានទេបាទ ยังเมื่อเคยส่งใบตำแหน่งไตรสิทธิ์มนุษย์ให้นางมนตรีกอจูบอมาดอมเนี่ยคือจะมีในขนมมันตีคมแข็งนั่นตอนนั้นเรียนการกักตัวในสู่บุญว่าเลยจังโจมาชนะไม่ก็เมนเทนเตอร์ยินเลิกตีเอาไว้ได้ฉบับกู้แต่ดักตอนนักกรรมไม่ก็ยังเมื่อปีตุ่มพรมโดยกะพรำโดยกะลาบอกเพียบเชื่อมวยมันไตรอพยาบอกเตยตกอันด้วยกัดเชื้อของพลายทุนทินธรรมชาติวอปปอนเลียนดาราเนาะคือมันได้เป็นปัญหาต่างๆเช่นอันนี้ บัตรซึ่งที่ลูกสาวนางซีเมาส์ที่จะไปถอยสถานมือคู่ให้ในขนมประปอนตลาดการต่อไงบัตรซึ่งที่ก่อไฟบานที่จับประจุนเตอร์ดักขนมกบก็นะลูกสาวนางซีบันเดือดลางติดหาจับตั้งปีชนะมาปอนบุบบรอยกายสุพรรณปีมอกลูกท่าลูกที่มนุษย์ตีมุ้ยในเลือบัญชีขมายระบอบลูกคนไซน์ แต่ตัวจริงนะลูกมีนี้จมรุ่นไอเนี่ยนโยบายขมายกูดอลเปิลเจสหะการนี้ปงเรื่องสามกีปฏิขนมชีดโยประยาวชีดจิตหุมตุบสกัดการลูกใดนามุ้ยปีปฏิจิตแข่งขยมยมสะค้อน VOD พนมปิงคณะกรรมการชีดจำการบอชนาทบานประกาศบัตรเพลตว่ากรณีรอบสัญลักษณ์ชนะในคุมบังพรำสระบวายแค่บัตรดำบงโดยคณะปะสังกูชีดเนี่ยคณะปะประชีชนการบุชีจำนวน60ประบุนสำเร็จ ក្នុងសេចក្តីប្រកាសព័ត៌មានរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតចេញផ្សាយនៅថ្ងៃម្សិលមិញឲ្យដឹងថាគណៈបកប្រជាជនកម្ពុជាបានប្តឹងសុំរាប់សន្លឹកឆ្នោតឡើងវិញនៅតាមការិយាល័យចំនួន9ក្នុងឃុំបឹងប្រាំស្រុកបបែកខេត្តបាត់ដំបងដោយមិនសុខចិត្តចំពោះលទ្ធផលនៃការរាប់សន្លឹកឆ្នោតលោកថ្នាក់ខេត្តសេចក្តីប្រកាសព័ត៌មាននេះដឹងថាសម្រាប់លទ្ធផលនៃការរាប់សន្លឹកឆ្នោតនៅឃុំបឹងប្រាំដែលគោជបោរាប់ឡើ
ជាតិឈ្នះ65សំឡេងបានលោកអ្នកនាងអាញាធោបានដឹងថាពលរដ្ឋរស់នៅក្នុងស្រុកសំរោងតូងខេត្តកំពង់ស្ពឺប្រមាណជាតាមការចុះផ្សាយរបស់អគ្គស្នងការនគរបាលជាតិបានដឹងថាពលរដ្ឋនៅភូមិស្រះស្រង់ឃុំសែនដីស្រុកសំរោងតូងបានទិញនំបញ្ចុកអ្នកដឹកម៉ូតូដើរលក់តាមភូមិបរិភោគក្រោយមកក៏ពលដែលមានលក្ខណៈគួរចង្អោលរៀបរុះចុកពោះជាដើម តាមរបាយការណ៍របស់អាជ្ញាធរឲ្យដឹងថាពលរដ្ឋក្នុងចំណោមប្រមាណ40នាក់នោះត្រូវបានអាជ្ញាធរៀបចំគ្រូពេទ្យឲ្យទៅជួយសង្គ្រោះចាក់ថ្នាំនិងដាក់សេរ៉ូមនៅតាមផ្ទះបាទលោកនាងព័ត៌មានជាតិនៅពេលនេះចប់តែប៉ុណ្ណេះ VOD ព័ត៌មានឯករាជ្យព័ត៌មានអន្តរជាតិនៅពេលនេះជម្រាបជូនដល់លោកពៅមេតាព្រឹត្តិការណ៍អន្តរជាតិចាប់ផ្ដើមចេញពីខ្មាំងកំភ្លើងម្នាក់បានបាញ់សម្លាប់មនុស្ស3នាក់ ហើយបានបាញ់សម្លាប់ខ្លួនឯងនៅទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនៃសហរដ្ឋអាមេរិកខ្មាំងកំភ្លើងម្នាក់នៅរដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកបានបាញ់សម្លាប់មនុស្សចំនួន3នាក់និងពីរនាក់ទៀតបានរងរបួសនៅក្នុងទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនៅកន្លែងឃ្លាំងស្តុកទុកអីវ៉ាន់មួយកន្លែងក្រោយមកខ្មាំងកំភ្លើងរូបនោះក៏បានបាញ់សម្លាប់ខ្លួនឯងដែលហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃពុធម្
ក្រុមតែស្ដឹងថានៅពេលធ្វើសកម្មភាពមានការស្លៀកឯកសណ្ឋានជាអ្នកបំរើការក្នុងការដឹកជញ្ជូនហើយបានបាញ់សម្លាប់ខ្លួនឯងចំក្បាលនៅពេលប្រជុំមុខជាមួយកម្លាំងនគរបាលនគរបាលបានសន្និដ្ឋានជាជំហានដំបូងថានេះមិនជាប់ពាក់ព័ន្ធទៅនឹងសកម្មភាពអំពើភេរវកម្មនោះទេនេះបើតាមទីភ្នាក់ងារសារព័ត៌មាន សមត្ថកិច្ចបាននិយាយថាដំបងឡើយខ្មាន់កំភ្លើងបានព្យាយាមសម្រុកទៅកាន់កន្លែងដែលប្រជុំក្រុមការងារនៅពេលព្រឹកគឺប្រជុំបុគ្គលិកមុនពេលរៀបចំដឹកជញ្ជូនទំនិញទៅតាមគោលដៅរបស់ពួកគេក្រោយមកខ្មាន់កំភ្លើងក៏បើកការបាញ់ប្រហារទៅលើអ្នកទាំងនោះដែលនៅក្នុងនោះមានវងមនុស្សប្រមាណ
ចំណែកព័ត៌មានអន្តរជាតិមួយទៀតតកតងទៅនឹងនយោបាយការបរទេសរបស់អាមេរិកក្នុងការដោះស្រាយបញ្ហានៅឧបទ្វីបកូរ៉េរដ្ឋមន្ត្រីការបរទេសរបស់សហរដ្ឋអាមេរិកលោក លោករិចធីរលសិនបានថ្លែងបែបនេះនៅក្នុងកិច្ចប្រជុំសភាដែលជជែកពីបញ្ហារបស់កូរ៉េខាងជើងហើយទីក្រុងវ៉ាស៊ីនតោនត្រូវការសហការជាមួយសម្ព័ន្ធមិត្តនានាក្នុងការស្វែងរកដំណោះស្រាយនៅសប្តាហ៍ក្រោយនេះចិននិងសហរដ្ឋអាមេរិកមានគម្រោងជួបប្រជុំថ្នាក់កម្រិតខ្ពស់មួយដើម្បីពិភាក្សាលើបញ្ហាសហប្រតិបត្តិការផ្សេងៗ នេះបតាមទីភ្នាក់ងារសារព័ត៌មានរយទ័រចិនគឺជាប្រទេសមិត្តស្និទ្ធស្នាលមួយជាមួយកូរ៉េខាងជើងខណៈដែលប្រទេសកូរ៉េខាងជើងត្រូវបានគេចាត់ទុកថាជារដ្ឋឯកោត្រូវបានអង្គការសហប្រជាជាតិដាក់ទណ្ឌកម្មម្ដងហើយម្ដងទៀតហើយត្រូវប្រទេសនានានៅលើពិភពលោកបានផ្ដាច់ទំនាក់ទំនងការទូតដោយសារបញ្ហាកម្មវិធីអាវុធនុយក្លេអែរដែលពួកគេចោទថាកំពុងគំរាមកំហែងដល់សន្តិសុខនៅក្នុងតំបន់និងនៅលើពិភពលោក ទោះយ៉ាងណាទីក្រុងព្យុងយ៉ាងតែងតែប្រកាសចំហថាការបង្កើតកម្មវិធីអាវុធនុយក្លេអែរនិងមីស៊ីលផ្សេងៗទៀតគឺដើម្បីការពារតែអធិបតេយ្យភាពរបស់ខ្លួនពីការឈ្លានពានរបស់ប្រទេសផ្សេងៗដែលកូរ៉េខាងជើងតែងតែចាត់ទុកថាកូរ៉េខាងត្បូងជប៉ុននិងសហរដ្ឋអាមេរិកគឺជាសត្រូវរបស់ខ្លួនហើយជាញឹកញាប់កូរ៉េខាងជើងតែងតែប្រមានវាយប្រហារកូរ៉េខាងត្បូងនិងកំទេចសហរដ្ឋអាមេរិកផងដែរ សហរដ្ឋអាមេរិកធ្លាប់បញ្ជាក់ចំហថា1ប្រឹងប្រែងគ្រប់មធ្យោបាយដើម្បីរកការចរចាដោះស្រាយបញ្ហាអាវុធនុយក្លេអែររបស់កូរ៉េខាងជើងប៉ុន្តែថាក្នុងករណីចាំបាច់ណាមួយដែលតម្រូវគឺអាចនឹងប្រើប្រាស់កម្លាំងទ័ពនិងសហភាពយុទ្ធទំនើបដើម្បីដោះស្រាយបញ្ហានៅឧបទ្វីបកូរ៉េចំណែកព័ត៌មានអន្តរជាតិចុងក្រោយតកតងទៅនឹងភ្លើងឆេះអាគារនៅភូមិខាងលិចនៃទីក្រុងឡុងបានសម្លាប់មនុស្ស អស់12នាក់សមត្ថកិច្ចបានបង្ហាញរបាយការណ៍ថាមនុស្សចំនួន12នាក់បានស្លាប់ក្នុងហេតុការណ៍ភ្លើងឆេះអាគារខុនដូមួយកន្លែងនៅភូមិខាងលិចនៃទីក្រុងឡុងកាលពីថ្ងៃពុធម្សិលមិញភ្លើងឆេះអាគារដែលចាប់ផ្ដើមចេញពីជាន់ទី1កាលពីម្សិលមិញហើយបានរាលដាលទៅកាន់ជាន់ផ្សេងៗទៀតនៅក្នុងចំនួន20បួនជាន់ប្រជាពលរដ្ឋដែលរស់នៅទីនោះមានប្រមាណ200ទៅ800នាក់នេះបើតាមសារព័ត៌មានឆាណែល New Asia ពេលដែលកំពុងមានភ្លើងឆេះគេសង្កេតឃើញមានឪពុកម្ដាយជាច្រើនបានប្រើប្រាស់ក្រណាត់សើមឬកន្សែងសើមរុំព័ទ្ធទៅលើកូនតូចៗរបស់ពួកគេហើយរត់គេចចេញពីកន្លែងដែលមានភ្លើងឆេះខ្លាំងនិងហៅទៅកាន់ក្រុមជួយសង្គ្រោះដើម្បីជួយអន្តរាគមន៍ការពារជីវិតរបស់ពួកគេរបាយការណ៍របស់សមត្ថកិច្ចបានបង្ហាញថាមនុស្សប្រមាណ 70-80នាក់ផ្សេងទៀតកំពុងសង្គ្រោះនៅក្នុងមន្ទីរពេទ្យហើយក្នុងនោះប្រមាណ 18នាក់ កំពុងស្ថិតនៅក្នុងស្ថានភាពធ្ងន់ធ្ងរលោកអ្នកអាចស្ដាប់ឬអានព័ត៌មានVODឡើងវិញតាមរយៈគេហទំព័រ www.vodhotnews.com លោកនាងស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានពេលថ្ងៃត្រង់របស់ VOD ដែលបានផ្សាយជូនលោកនាងស្ដាប់នៅពេលនេះចប់តែប៉ុណ្ណេះសូមលោកនាងរងចាំស្ដាប់ព័ត៌មានខ្លីជារៀងរាល់ម៉ោងនិងព័ត៌មានពេលល្ងាចរបស់ VOD ខ្ញុំបាទពេជ្រចម្រុងរួមទាំងសហការីទាំងអស់សូមអរគុណនិងសូមជម្រាបលា